សួរបងថាអស់ប្រមាណស្រស់កល្យានមិនចាំបាច់ភ័យអីមានបងក្បែរបងមិនសូវចេះតប៉ែដូចមានឆ្នេរឲ្យលំហែអូនឯងគេងកាយដៃទឹកសមុទ្រផុតភ្នែកជីយ៉ាតមើលមេឃថ្ងៃលិចលយពេកមិនចង់ចូលទៅត្រី party នៅលើទឹកផឹកតនៅលើគោកការងារក៏ដោះអស់គួរធ្វើអីថ្មីហឹមធ្វើអីដែលបងមិនដែលគិតវែងឆ្ងាយហែលចាក់ដោយបបែលជោគដីជោគខ្សាច់ដោយមិនបាច់ប្រើប៉ែលបកាត់ភ្លើងអាំងសាច់មានសមុទ្រឲ្យចោហែលហឹម Talking about ប្រាជីវិតមួយនៅលើកោះ Survival adventure លេចូលគ្នាទាំងអស់ព្រះអាទិត្យក៏ហមស្រស់ដូចជាពេងប៉ោះដកតង់ចេញមកបោះគេសប្បាយអញ្ចឹងសោះចូលថ្ងៃថ្មីកាត់ព្រៃកាត់ភ្នំជ្រោះចលងដងអូមែនចូលទៅយកខ្មុំមេពួកម៉ាក់បារាំងពីរបីនាក់ជួបខ្ញុំយើងសប្បាយមកអស់ដៃណាក៏ចូលចិត្តខ្ញុំដែរ What's up, what's up ពូម៉ាពូម៉ា What's up, what's up ពូម៉ាពូម៉ា តចាំអីទៀតពូម៉ាដល់ថ្ងៃហើយ plan ធ្វើអីទៀត I said ជិះលើផ្លូវលបឿនយឺតឡើងលបឿនលឿន Looking fly as shit ដើរលេងជាមួយនឹងភឿនទៅកំពង់សោមដេកអាំងថ្ងៃលេងជិះទូកស្ទូចត្រីហើយពួកយើងក៏ចាក់ភ្លេងចាក់មឹកចាក់ពគាចាក់បៀក៏ចាក់បានតែបងដល់អាយុមួយចាក់វាយវាយបើសិនមិនចង់ fresh មកជាមួយបងក៏បានដាក់មក trip ជុំគ្នាកំសួរហៀតអស់ប្រមាណសួរបងថាអស់ប្រមាណស្រស់កល្យានមិនចាំបាច់ភ័យអីមានបងក្បែរបងមិនសូវចេះតប៉ែដូចមានឆ្នេរឲ្យលំហែអូនឯងគេងកាយដៃទឹកសមុទ្រផុតភ្នែកជីយ៉ាតមើលមេឃថ្ងៃលិចលយពេកមិនចង់ចូលទៅត្រី party នៅលើទឹកផឹកតនៅលើគោកការ